ូមគោរពជម្រាបសួរបងប្អូនបងប្អូនគ្នាបាទសូមស្វាគមន៍មកកាន់ Channel ចន្ទរាលុយឡានបាទបាទថ្ងៃនេះដែរទើបតែកាត់បានឡាន Highlander បាទ01ប្រភេទ limited full option ពង2ពេញតែម្ដងបាទដែលទៅកាត់ពីម្ចាស់ដើមលក់វៃផ្លាស់ប្ដូរសេរីថ្មីជាមួយនឹងឃ្លាំងរបស់យើងខ្ញុំបាទគាត់បានលក់វៃដូរយកឡាន303មួយឃ្លាំងរបស់យើងខ្ញុំណាចឹងឃើញដល់ឡាននេះនៅស្អាតសំណុំស៊ីនមកជុំបាទជួសតាកាងឯងមុខក្រោយឲ្យបាញ់បហាលើសាច់ដៃតិចតិចក្រោយហ្នឹងបាទមុខតិចតិចហ្នឹងគេបាទគេហ្នឹងមូលតនីអត់បុកអត់ប៉ះហើយតម្លៃវិញយើងដាក់លក់ជាពិសេសតែម្ដងបាទដើម្បីឲ្យបងប្អូនមានមីងទីចិត្តទីឆ្ងាយទាំងអស់មានឱកាសបានឡានយកទៅប្រើគ្រប់គ្រប់គ្នាមិនថាអ្នកធ្វើការតូចអ្នករស់ស៊ីតូចធំជុំក្ដីបាទមានឱកាសបាទបានប្រើទាំងអស់គ្នាមកមុនណាហើយយើងក៏បើកការសហការដល់ធំជាមួយនឹងធនាគារដល់ធំនៅក្នុងទីក្រុងភ្នំពេញដើម្បីសម្រួលទៅដល់ពុកម៉ែបងប្អូនយើងដែលគាត់មិនទាន់មានលទ្ធភាពទិញលុយសុទ្ធទិញដាច់ 100% គាត់អាចធ្វើការបង់រំលោះបានអញ្ចឹងរំលោះហ្នឹងយើងមានរំលោះសុទ្ធដោយមិនមានលុយចូលរួមក៏បានបងប្អូនចង់មានលុយចូលរួមចាប់ពី 10-15% ឡើងទៅក៏បានអញ្ចឹងអាស្រ័យទៅលើលទ្ធភាពបងប្អូនជាក់ស្ដែងបាទសំខាន់យើងមានមុខរបរច្បាស់លាស់ប្រាក់ខែល្អសមរម្យ CPC ល្អគឺបានហើយធនាគារសិក្សាលឿន3ថ្ងៃបានឡានយកទៅប្រើបងប្អូនណាបាទអញ្ចឹងឡាននេះពណ៌ទឹកមាសបាទបញ្ជាក់ជូនពណ៌ទឹកមាសហើយបញ្ជាក់ជូនឡានមូលអត់បុកអត់ប៉ះអត់កាត់តស្ងោររូបពណ៌បងប្អូនណាបាទអញ្ចឹងយើងមើលឡានវិញគឺស្អាតផ្លាកលេខវាភ្នំពេញ 2K369 គុតបាទអញ្ចឹងប្រិយមិត្តថ្មីដែលទៅតែងតាមឡានជាមួយនឹងខ្ញុំបាទបងប្អូនបានឃើញហើយបាទឡានដែលយកមកមួយមួយយើងសរុបសម្រាំងចម្រាញ់យកតាមេឡានមកលក់ទេបាទឡាននៅល្អសំដៅទៅលើឡានមូលអត់បុកអត់ប៉ះបាទឡានស្ទើរអីយើងអត់ទិញចូលទេបាទសុខចិត្តឲ្យខុសលុយតិចតួចតែឲ្យខុសរបស់ហើយតម្លៃវិញខ្ញុំដាក់លក់នៅច្បាស់លាស់នៅក្រោមចំណងជើងវីដេអូនេះហើយបងប្អូនអាច call មកផ្ទាល់ផ្ទាល់ក៏បានតាក់ទងតាម Telegram ក៏បានលេខ3ខ្សែហ្នឹង Smart Second Smartphone ឬក៏ឆាតមកកាន់ Facebook Page ផ្លូវការរបស់ខ្ញុំមកផ្ទាល់ខ្ញុំនឹងប្រឹក្សាបន្ថែមទៀតជូនបងប្អូនអរគ្នាហើយសម្រាប់ឡានក្រៅពី Highlander Lexus ហ្នឹងយើងមានឡានពួក Nissan Frontier ចាប់ពី0506 07នេះហើយទាំង Starrett យើងមានគ្រប់ពណ៌08 9 10អីចឹងទៅមានហោហែតែម្ដងបងប្អូនចង់ទិញដាច់ចង់បងមលោះគឺងាយស្រួលហ่าបងប្អូនណាបាទឯកសារគ្រប់ពន្ធផ្លូវឈាមអង់គ្លេសនេះឆ្នាំផលិតវា2001ម៉ាស៊ីន6 limited full option double បើកបងប្អូនណាបាទហើយក្នុងវាយើងមើលក្នុងឡានទៅមកបាទហើយនេះក្នុងឡានបងប្អូនមើលក្នុងពេទ limited នេះក្នុងលឿងបាទហើយមួយទៀតគឺ double បើកនេះបងប្អូនអរគ្នាផ្ទះបាទ double បើកក្នុងឡានអីគឺស្អាតមានការតុបតែងកម្រាលតាបឡូម៉ាស៊ីនត្រជាក់ប្រអប់លោប្រអប់លេខហើយនៅមួយអេតបាទនេះបាស់ JBL បាទចាក់បាស់ JBL បាទចាស់នេះ limited full option ប៉ុង2ពេញមកវាណាតែកាលណាវា limited គឺ full វាគឺពេញប៉ុង2បាទហ្នឹងហើយអញ្ចឹងបងប្អូនយើងដែលគាត់ចង់បានគាត់មកមើលបន្ថែមទៀតណាបាទឯការឡាយយើងមើលទៅបាទជើងក្រោមទូក្រោមវិញស្អាតបាទអីខ្ចីតែម្ដងណាបាទអត់មានពុកមានអីច្រេះអីទេបាទឡានដែលពីអ្នកប្រើអ្នកជិះផ្ទាល់មកបាទហើយតម្លៃវិញគឺថ្លៃទេបាទតែមត្រីកោនអីនៅទាំងអស់បាទប្រឡាក់តដីតិចតិចបងប្អូនតែរសាតែយើងភ្លៀងបាទទំភ្លៀងឲ្យជិះកាត់ភ្លៀងមករៀងប្រឡាក់ដីប្រឡាក់អីតិចបាទក្នុងឡាននេះគឺស្អាតហើយអស់ហើយបាទដំបូលបើកបាទក្នុងលឿងបាទ full option បាទអញ្ចឹងបងប្អូនបាទចាប់អារម្មណ៍ចង់ទិញអីបងមើលលេងៗទៅបាទគឺយកទៅប្រើហ្មងមកឡាននេះបាទមកក្រោយអីតានាជូនអត់មានប៉ះមានបុកទេបងប្អូនណាបាទទីតាំងឡាននៅភ្នំពេញបាទអញ្ចឹងក៏លើកទឹកចិត្តផ្ដល់ឱកាសឲ្យពុកម៉ែបងប្អូនអរគ្នាបាទចង់បានឡានតែធ្វើយ៉ាងម៉េចបើលុយអត់តមានគ្រប់បើចាំសំលុយឲ្យគ្រប់ចាំទិញវាខាតពេលខាតអាយុបងប្អូនយូរ
បាទហើយយើងមានគ្រួសារច្រើនហើយយើងមានតម្រូវការជិះធ្វើដំណើរផ្លូវឆ្ងាយទៅតាមខេត្តតាមអីពិបាកអញ្ចឹងមានឡានម្នាក់មួយទៅក៏វាល្អដែរបងប្អូនណាបាទហើយអញ្ចឹងបងប្អូនអាចពិចារណាទៅតម្លៃធូរថ្លៃប្រហែលបាឡែនបាទអញ្ចឹងយើងពិចារណា Highlander បាទ01 limited full option នេះបាទយកទៅប្រើយកទៅជិះអីបានណាបាទផ្លាកលេខអីវែងហើយស្អាតណាកាមេរ៉ាកាមេរ៉ាមានហើយអស់ហើយបាទនិយាយរួមអានេះទៅមកដល់ភ្លាមទេអញ្ចឹងបើសិនជាបងប្អូនដែលកំពុងតែតាមដានមើលចង់បានអីសូមមករស់រាន់មកឲ្យលឿនមកតាន់ឡាននៅមានអញ្ចឹងណាបាទតាយូលក់បាត់ទៀតឡើយព្រោះតម្លៃវាប្រហែលបន្លែនបងប្អូនអាចចាណាបាទចាណាយកទៅប្រើយកទៅជិះបានណាបាទនេះខាងបានតលាប់កង់អីខ្ញុំបង្ហាញជូនឲ្យហើយបាទបាទតលាប់កង់អីនៅស្អាតស្អាតតលាប់កង់ស្គួរបាទកង់ស្គួរនៅកន្លែងស្អាតស្អាតនេះបាទបាទបាទសាក់ស៊ីអីគឺនៅចេញញ៉ាញ់ម្ដងបាទបាទនេះមានកាងសណ្ដងកាងអីមានហើយបាទនេះបាទក្រោមមកមើលមើលទេបាទវារូបគឺឡានស្អាតមកបាទកន្លប់ពលាតអីបង្ហាញមកសាច់ដៃតួបាទអីបងប្អូនដូចមើលផ្ទាល់ចឹងបាទរយក្នុងការលក់នៅឃ្លាំងនេះយើងសិតថាមានការធានាបាទមានការធានាមួយជាន់ទៀតបាទកុំឲ្យបងប្អូនទិញទៅមានការភ័យបារម្ភបាទអញ្ចឹងបើសិនជាឡានដែលវាស្ទើរឡានខុសក៏ធានាគីអត់សហការជាមួយឃ្លាំងដែរអញ្ចឹងខ្ញុំជម្រាបជូនបងប្អូនឲ្យដឹងសម្រាប់ការទិញដាច់ឬក៏បងរំលោះសិត 100% ជាមួយនឹងឃ្លាំងយើងខ្ញុំយើងសិតតែចេញលិខិតធានាត្រឹមត្រូវច្បាស់លាស់ជូនដល់ពុកម៉ែបងប្អូនទាំងគ្នាណាបាទអញ្ចឹងឯមួយគ្រឿងនេះបាទ01 limited full option បាទពង2បងប្អូនណា full ពេញតែម្ដងបាទបងប្អូនមើលទឹកថ្នាំប្លុកកលៀតដែលខ្ញុំបង្ហាញកោតកញ្ចក់កោតអីនៅប្រជុំមកវាទាំងអស់បាទនៅប្រជុំមកបាទហើយតែមស៊ីនតែមត្រីកោននេះនៅពីរោងចក្រពីអីនៅទាំងអស់បាទរឡានអ្នកប្រើគាត់ប្រើថែបាទឯកង់សបកកង់អីនៅស្អាតស្អាតគាត់ដោល្អៗមកណាបាទដល់ហើយអញ្ចឹងនេះជាឱកាសពិសេសដែរបាទសម្រាប់ផ្ដល់ជូនទៅដល់ពុកម៉ែបងប្អូនយើងដែលនៅទីចិត្តទីឆ្ងាយបាទដែលគាត់មិនទាន់មានលទ្ធភាពទិញលុយសុទ្ធបងប្អូនណារំលោះយកទៅបាទរំលោះយកតែម្ដងទៅហើយបងប្អូនគិតថាមានលទ្ធភាពទិញដាច់ក៏ទិញទៅណាបាទអញ្ចឹងយើងសំលុយដាក់កូនជោគមួយខែតា10 20 30ដុល្លារណាក៏បានឡានមួយយកទៅប្រើលេងដែរយើងកាត់បន្ថយការញ៉ាំការអីតិចទៅបាទរំលោះលេងទៅយើងបានយកទៅជិះគ្រួសារបាទធ្វើដំណើរបាទដាក់ប្រពន្ធកូនទៅស្រុកដើរលេងបាទជិះយកប្រឡប់ផ្លូវចិត្តផ្លូវឆ្ងាយវាសុខភាពល្អណាបងប្អូនអរគ្នាបាទយើងមានឡានអ្នកមួយបាទព្រោះអីនៅប្រទេសកម្ពុជាយើងបាទវារៀងនេះណាបាទវាឥឡូវនេះបាទអញ្ចឹងមកយើងមានធ្វើដំណើរមានអីចឹងទៅវាល្អណាបាទចឹងខ្ញុំនិយាយដល់ប៉ុណ្ណឹងបងប្អូនយល់ណាបាទហើយក្នុងឡានអីដោយបងប្អូនឃើញបាទមើលជាក់ស្ដែងណាបាទឡានអត់បុកអត់ប៉ះអត់កាត់តអត់ស្ងោររពោះបាទធានាជន់លិខិតធានាត្រឹមត្រូវច្បាស់លាស់បាទ limited full option បងប្អូនណាបាទ limited full option បាទជើងក្រោមតួក្រោមអីបងប្អូនមើលបាទថតអស់អាចអស់នោមកមានលក្ខលៀមលក្ខបាំងនេះទេបាទឆ្នាំសិននេះបងប្អូនមើលសិនមកវានៅទាំងអស់បាទទឹកឆ្នាំមួយជុំបាទអញ្ចឹងរស់រាន់ឡើងបងប្អូនអរគ្នាដែលមើលតាមដានជាមួយនឹងការ live ចេញពី channel របស់ខ្ញុំបាទផ្ទាល់មកមើលហើយពេញចិត្តចាប់អារម្មណ៍ចង់បានចង់ទិញដាច់បងរំលោះសុត 100% ក្តីណាតាក់តងវឺតឲ្យបានមុនគេមកបាទខ្ញុំនឹងជួយសហការរីករាយជាមួយនឹងបងប្អូនយើងបាទដែលអ្នកគាត់ស្ទើរលុយស្ទើរលទ្ធភាពអីហ្នឹងឲ្យតែមានស៊ីពីសេល្អមុខរបរប្រាក់ខែល្អសមល្មមមកខ្ញុំជួយតែឲ្យបានឡានយកទៅប្រើយកទៅជិះទៅណាបងប្អូនបាទបាទឡានកំភៃបាទអត់បុកអត់ប៉ះអត់កាត់តបាទតានាជូនបាទឥឡូវថតតែមុខប្លុកមិនសិនបាទដើម្បីឲ្យបងប្អូនយើងគាត់មើលឲ្យលម្អិតតិចបាទ
ចឹងមកក្រោយតានេះអត់មានប៉ះមានបុកទេបងប្អូនណាផ្កល់ស្អីក៏នៅកញ្ចៅនៅសិនវាប្លុកកលៀតអីបងប្អូនមើលនៅសិនសិនមកវាទាំងអស់នេះខ្ញុំមីនៅទាំងអស់ម៉ាស៊ីនបបលេងម៉ាស៊ីននេះគឺនៅមួយអែមបាទមកដល់ពេញចិត្តជិះសាក់ចាំចរចាគ្នាទៀតប្រមោយសម្បាកមើលបាទប្លុកកលៀតកញ្ចៅចានបងខ្ចៅខ្ចង់ឲ្យនៅស្អាតបាទបាទកម្ពូលមុខកម្ពូលឯងអត់មានបាញ់មានអីញ៉េញ៉ៃឯនៅសិនសិនមកវាទាំងអស់បាទនៅសិនសិនបងប្អូនស្រួលមើលទេបាទអូខេបងប្អូនអរគុណចឹងវីដេអូនេះខ្ញុំគិតថាថតបានយូរហោហាយតប៉ែលោតហើយបាទសង្ឃឹមថាបងប្អូនបានមើលម្នេះវាថា 80% ណាបាទ 80% 30% ទៀតយើងមកមើលផ្ទាល់តើស្អាតដូចតែខ្ញុំនិយាយអត់បាទតម្លៃហ្នឹងគឺអត់លះលៀមទេសេដាក់ហ្នឹងក្រុមដងជើងហ្នឹងហើយបងប្អូនតែមកមុនបានមុនណាបាទជាក់ជូនរូឡានលោកធូធូថ្លៃប្រហែលបន្លែតអញ្ចឹងអត់សូវទិញបានច្រើនទេមកមួយមួយមួយមកទេបាទអញ្ចឹងយើងមកបានមុនយើងនឹងបានឱកាសបានមុនគេបាទហើយតម្លៃអីយើងអាចជជែកគ្នាថែមថយទៀតបានសំខាន់មកមើលផ្ទាល់អូខេអរគុណចានវីដេអូមានប៉ុណ្ណឹងជួបគ្នាមកខ្ញុំនៅវីដេអូថ្មីក្រោយទៀតកុំភ្លេចជួយ like ជួយ share និងបន្តចុច subscribe អ្នកមួយអ្នកស្នើមកថ្មីដើម្បីនឹងទទួលបានវីដេអូលោកឡានថ្មីថ្មីជារៀងរាល់ថ្ងៃជាមួយនឹងខ្ញុំបាទទៀតបាទបាយបាយ